មីងគេមកឲ្យមីង ពីណាមក ខ្ញុំឃើញគេទៅមកពីពេញហើយគេទិញមកសិតតែម៉ូតូថ្មីទៀតឥឡូវគេមកនៅផ្ទះដេឡា តោថ្មីមែនបានជូនអែជូនអែម្លឹងម្លឹងជូនម្លឹងម្លឹងទៅប្រឆាក់ឆ្នាំអស់ទៅតែនេះណែណានេះអូយអញឆេញណាស់ហើយយកចិត្តម៉ែក្មេកបានចេះធ្វើម្ហូបធ្វើអីមិននៅផ្ទះអញបើចេះធ្វើម្ហូបប៉ុណ្ណឹងអញមិនដឹងចេះហ៊ីកខ្លោមប៉ុណ្ណាទេ ម៉េចភ្លើងឆេះផ្ទះមែនបានខំប្រើជំទាលមែននេះចាស់កែមិនចាស់ម៉ែឯងណា ម៉ែប្រាប់ឯងហើយថាឲ្យឯងទៅលេងផ្ទះម៉ែឯងផង ម៉ែក្មេករៀមរៀសោះហ្នឹង ម៉ែមីងកុំថែម៉ែខ្ញុំឃើញអត់អត្តចរិតរបស់ម៉ែខ្ញុំល្អជាងមិញឯងឆ្ងាយ អញប៉ះម៉ែគេអត់បានទេណាគេកាន់ជើងម៉ែគេគ្រប់ពាក្យគ្រប់សម្ដីហើយត្រង់នាងឯងនេះជាកូនអញប្តីនាងឯងនេះវាមើងងាយមើលថោកវាឌៀមដាមអញសពបែបយ៉ាងទាំងអស់មិនក៏នាងឯងមិនព្រមកាន់ជើងអញជាម៉ែនេះដូចវាកាន់ជើងម៉ែវាផង ដេឡាកូនឆាប់សុំទោសមីងឯងភ្លាម ម៉ែហើយចុះไปគាត់ស្ដាយគាត់អត់ម៉ែឯងម៉ែមិនគិតផងនៅយើងណាតែស្ដាយគាត់អត់គេវាតែងតែឡងចុះខ្លួនឯងខ្លះហើយ បាទអញ្ចឹងខ្ញុំជម្រាបលាទាំងអស់គ្នាណា យើងគិតថាឯងត្រូវមានរឿងនិយាយមួយធានីច្រើនយើងទុកពេលឲ្យឯង តែខ្ញុំអត់មានរឿងអីត្រូវនិយាយមួយលោកផង មិនថាអត់ព្រោះអីកូនក្នុងផ្ទះពោះខ្ញុំចង់ទៅហាកូនខ្ញុំមិនអត់ ណែសួរនេះដូចជាមិនបានផ្ដល់តម្លៃខ្ញុំសោះម៉េចគិតថាខ្ញុំនឹងដល់យីដល់ឈ្មោះលោកដែរមែន ខ្ញុំអត់គិតអញ្ចឹងទេប៉ុន្តែខ្ញុំត្រូវដឹងខ្ញុំចង់ដឹងថាកូននឹងពាក់ព័ន្ធមួយខ្ញុំអត់ព្រោះអីខ្ញុំត្រូវការកូនស្នងទ្រព្យសម្បត្តិរបស់ខ្ញុំបើសិនពេលហ្នឹងនាងមានកូនឲ្យខ្ញុំយើងប្រហែលជាមិនបានបែកគ្នាទេខ្ញុំតាក់ទងអ្នកថ្មីខ្ញុំត្រូវការកូនដើម្បីស្នងតកូលរបស់ខ្ញុំដែរ តែខ្ញុំមើលទៅថតសម្បត្តិរបស់លោកប្រហែលចិត្តអស់ហើយតែខ្ញុំអត់ខ្វល់ទេទោះបីជាលោកមានឬក៏អត់វាមានពាក់ព័ន្ធអីមួយខ្ញុំទេ មិនថាពាក់ព័ន្ធកូននឹងឲ្យពាក់ព័ន្ធ គេលោកនិយាយតែអីថាកូននេះជាកូនអ្នកអតីអញ្ចឹងលោកឧបកិច្ចទៅថាកូនអត់មានពាក់ព័ន្ធមួយលោកទេអញ្ចឹងវាចប់ហើយមិនត្រូវពាក់ព័ន្ធមួយគ្នាទៀត អាឡូជេបសួរប៉ុន្តែខ្ញុំទិញដាច់តើផ្ទះហ្នឹងអស់ មីងមីងអើយមីងគេមកឲ្យមីង ស្អីអាណាមក មីងឯងមីងទៅណាហើយមីងគេមកឲ្យមីង ពីណាមក មីងឯងចូលមកនិយាយគ្នាសិនមើលមីងឯងចូលមកសិនមើល អាចចាំចាំតិចថៃមានរឿងអីហ៎មានរឿងអីមកមកអង្គុយបាត់ហត់ចឹងហើយស្លន់ស្លោដល់ថ្នាក់ហ្នឹងហើយមានរឿងអីឲ្យប្រកាសគេដេញកាប់ហើយកដាភូមិហ្នឹងមែនបានហើយស្លន់ស្លោមកផ្ទះអញនឹងយប់ដែរបើមកមែនក៏អញជួយអីអត់បានដែរណា ហើយនិយាយថាដានីហើយអាប៉ែដេតនឹងបែកគ្នាហ្នឹងមែនខ្ញុំឃើញគេទៅមកពីពេញហើយគេទិញមកសិតតែម៉ូតូថ្មីទៀតឥឡូវគេមកនៅផ្ទះដេឡា មីដានីហ្នឹងឥឡូវកំពុងនៅតែអដេឡា បាទ ហើយមកពីកា ណណខ្ញុំថាមីងអាចដឹងអីដឹងអីមែនហើយមីងឯងធ្វើម៉ែគេរបៀបម៉េចហ្នឹងបាទដឹងអីសោះអញ្ចឹងអញ្ចឹងបានកូនមីងឯងចេះក្លុកបានតាមចិត្តហ្នឹងហ៎ ណែអាអេអាយហើយមកប្រាប់រឿងគ្រួសារអញដល់អញឬក៏ហើយមកដៀក្បាលអញឲ្យប្រកាសហ្នឹងហែងមួយចុះដៃគូហែងមីលីណាទៅណាបាត់ហើយបើមិននឹងមកទៀតអញ្ចឹងយប់ហ្នឹងអញមិនបាច់ដេកទេស្ដាប់រឿងហែងពីរអ្នកហ្នឹងហ្មងអីតែមីដានេះហ្នឹងក៏វាហួសហេតុដែរពេលវាមានទុកឲ្យវាហត់មកហៅអញតែដល់ពេលវាមានបាននេះវាទៅសោយសុកផ្ទះម៉ែក្មេកវាណែឯងពិបាកហើយឯងខំរត់មកប្រាប់យើងអញ្ចឹងងាប់ហើយមើលចោះបែកញើសហូរពីក្បាលដល់ចុងជើងរហូតដល់ក្លៀកសើមកជោកពេញនឹងអស់ហើយអេជុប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 កុំអាទៅណា ហើយគាត់កើតស្អីគាត់ណាចង់ធ្វើអី ណែយ៉ងក1គីឡូទៅសៀក្មួយ ហើយមីងឯងឲ្យអង្គខ្ញុំចង់បានន័យថាម៉េច ណែយ៉ងកហ្នឹងតែចែកដៃគូឯងស៊ីផងមីស្អីមីមីមីលីណានោះនឹងមកតែឯងម្នាក់ឯណាបើលីណានឹងមកទៀតមកយប់នឹងអញមិនបាច់ដេកទេស្ដាប់រឿងហែងនិយាយនឹង ទល់ភ្លឺក៏ថាបានដែរឯងលំបាកហើយយកទៅចែកគ្នាស៊ីទៅ មីងខ្ញុំមកប្រាប់រឿងមីឯងខ្ញុំមិនមកសុំទៀនទេមីឯងកខ្ញុំចង់បានឲ្យថាម៉េចនេះ វាមានអីខុសគ្នាវាដូចតែគ្នាទេគ្រាន់តែមួយសុំទៀនលើកដៃអាមួយសុំទៀនបែបប្រយោជន៍ដូចពួកហែងក្រុម AI នឹងយកទៅតែចេះដឹងរឿងគេហើយដឹងបានប៉ុណ្ណឹងដែរយកទៅចែកមីលីណាស៊ីផង យកយ៉ាងកុំឲ្យដាច់សទ្ធា ម៉ូតូថ្មីមែនបានជូនអែជូនអែម្លឹងម្លឹងជូនម្លឹងម្លឹងទៅប្រច្រាស់ថ្នាំអស់ទៅអើអញសង្ស័យម៉ូតូថ្មីនេះយកលុយមីដានីកូនអញទិញផងក៏មិនដឹងដែរដានីវ៉ាមីដានីហើយនឹងឯងដែរណាដានីណែណាដានីមកដល់ស្រុកក៏អត់មានអត់កទៅលេងអញទិញទួយសោះហ្មងអីហ៎អូយអញឆេញណាស់ថៃយកចិត្តម៉ែក្មេកបានចេះធ្វើម្ហូបធ្វើអីមិននៅផ្ទះអញបើចេះធ្វើម្ហូបប៉ុណ្ណឹងអញមិនដឹងចេះហ៊ីកថ្លើមប៉ុណ្ណាទេ ចាំបើម៉ែធ្វើអីខ្ញុំទៅធ្វើស្អីទៀតហើយម៉ែនេះខំប្រើចំទៀលអីចំទៀលម៉ែអត់មានចិត្តខ្មាស់អ្នកភូមិមិនបានបន្តិចសោះហ្មងហ៎ម៉េចភ្លើងឆេះផ្ទះម៉ែបានខំប្រើចំទៀលម៉ែនេះចាស់គេមិនចាស់ម៉ែឯងណា ម៉ែកុំមកកលាប់ធំណាស់អញណាមិនដោះស្រាបាយមែនបានជាសម្ដីឆ្លោះដល់អញដល់ថ្នាក់ហ្នឹងមកដល់ស្រុកតាំងពីថ្ងៃណាបានជាមិនអត់ក្បាលតលេងតែអញហើយថៃហ្នឹងផ្ទះម៉ែក្មេកនឹងឯងនេះស្លដាក់គ្រឿងទេវតាឯងបានជាជាប់ចិត្តធ្វើនឹងឯងដកខ្លួនមិនរួចនេះហាបើជ្រុលជាមិនទៅជន់ផ្ទះអញហើយកុំទៅជន់រហូតវិញអាសូរតែឆ្ងាយអញមិនថាទេអាផ្ទះដើរដល់សោះអត់ប្រកាច់ទៅលេងម៉ែវា ដានីឃើញអត់ម៉ែប្រាប់ឯងហើយថាឲ្យឯងទៅលេងតែម៉ែឯងផងតែឯងមិនទៅទេឥឡូវហ្នឹងឃើញទេឃើញគេមករករឿងខ្លួនឯងដល់ហ្នឹងណាហើយណែងយើងបានប្រាប់គេដែរឲ្យគេទៅលេងតែឯងតែគេមិនទៅនឹងធ្វើម៉េចទេ ម៉ែក្មេងរៀមរៀសោះហ្នឹង មែនកុំថែម៉ែខ្ញុំឃើញអត់អត្តចរិតរបស់ម៉ែខ្ញុំល្អជាងមិញឯងឆ្ងាយ មីគ្នានាងឯងស្ដាប់ឮសំដីប្តីនាងឯងអត់អញណាអញប៉ះម៉ែគេអត់បានទេណាគេកាន់ជើងម៉ែគេគ្រប់ពាក្យគ្រប់សំដីហើយត្រង់នាងឯងនេះជាកូនអញប្តីនាងឯងនេះវាមើងងាយមើលថោកវាឌៀមតាមអញសពបែបយ៉ាងទាំងអស់មិនក៏នាងឯងមិនព្រមកាន់ជើងអញជាម៉ែនេះដូចវាកាន់ជើងម៉ែវាផង ម៉ែខ្ញុំសុំម៉ែតិចមើលព្រោះថ្ងៃហ្នឹងចាស់ហត់អត់ម៉ែណាចែកខ្ញុំតាំងពីតូចរហូតដល់ធំឥឡូវនៅតែចែកទៀតអត់មានចាស់ហត់អីបន្តិចសោះហ្មងហ៎ មកពីនាងឯងនោះនាងឯងនោះវាលើបើនាងឯងឈប់ភ្លើអញក៏ឈប់ជេរដែរបាទទៅនោះជាមួយអញអញមានរឿងនិយាយជាមួយនឹងឯងឆាប់មកឆាប់បតាំងយើងយើងមានរឿង ដេឡាឆាប់ទៅមើលប្រពន្ធឯងប្រយ័ត្នម៉ែឯងវាយប្រពន្ធឯងងាប់ណាទៅឆាប់ទៅកូន ចាប់មិញដល់កូន មកតាមយើងមកមានរឿងច្រើនណាស់ដែលត្រូវនិយាយជាមួយនឹងឯង អូយម៉ែនឹងស្អីហ៎ នាងឯងបែកពីវាហើយមែនហើយបែកពីវាមកបានអីខ្លះរឿងដីរឿងធ្លីបានប្រហែល រឿងណាវាបែកធ្លាយអស់ហើយហើយគាត់ក៏បានលេងខ្ញុំចាញ់ដែរ អើយគិតគិតទៅនាងឯងនោះវាថោកទៅតកន្លែងណាថោកកន្លែងហ្នឹងតែប៉ុណ្ណឹងបានអាដេតវិឌាក្បាលអញថាជាចាស់មិនចេះស្ដីបដៅនាងឯងទៀតហើយហើយមិនក៏នាងឯងបានឲ្យភ្លើដល់ថ្នាក់ហ្នឹងអស់ខ្លួនអស់ប្រានជាមួយគេហើយស្អីតាមតិចហ្នឹងក៏អត់បានដែរហ៎ ទៅយកស្អីមកម៉ែអាពេលគេដេញខ្ញុំចាញ់ហ្នឹងណាខ្ញុំរត់មិនចង់មិនតាន់ផងខ្ញុំបានយកស្អីមកទេ អញមិនជឿថានាងឯងភ្លើដល់ថ្នាក់ហ្នឹងទេបើអត់មានលុយអត់បានអីមែនហើយចុះម៉ូតូថ្មីដែលទិញអាដេឡាហ្នឹងបានលុយមកពីណា អូយម៉ែប្តីខ្ញុំណាគេនៅពេញគេខំប្រឹងធ្វើការបានគាត់មានសមត្ថភាពទិញម៉ូតូខ្លួនឯងហ្នឹងណា អាចអាចអញបាទដេឡាហ្នឹងវាមានសមត្ថភាពរកការងារធ្វើបានទិញម៉ូតូហ่าអញមិនជឿសំបីតែបន្តិចបើមិននាងឯងអ្នកជ្រុំជ្រែងទេអញឲ្យធាក់ក្បាលអញកណ្ដាលមុខ ជាប្តីប្រពន្ធនឹងគ្នាទោះបីជាជុំច្រែងគ្នាក៏មិនខុសដែរអ្នកដែលខុសគឺមិញឯងរឿងប៉ុណ្ណឹងហើយជួយលាក់បាំងកូនទៀត លាក់បាំងអញ្ចឹងព្រោះកូនអញសាច់អញឈាមអញមកឲ្យអញលាក់បាំងមិន អូខ្ញុំយល់ហើយថាមិនបាញ់កូនមិញឯងមិនខ្លាចនិងមិនស្ដាប់មិញឯងដោយសារតែមិញឯងមានអត្តចរិតចង់បានលុយពីកូន អាដេឡាអញមនុស្សចាស់គួរណាស់តែគោរពអញហើយណាក៏គិតថាអញជាម៉ែប្រពន្ធហើយដែរវ៉ៃ មិញខ្ញុំគោរពមិញឯងតាំងពីដើមគោរពរហូតដល់ថាខ្លួនឯងថោកផងមិញឯងជាមនុស្សចាស់ម្នាក់ឃើញក្មេងខុសមិនប្រាប់ទេថែមតែរួមគ្នាសុំមនុស្សទៀតនឹងមែនជាម៉ែរបស់គេ ហ្នឹងណាសំដីកូនអ្នកថ្លៃថ្នូរនោះអើនឹងរត់ យើងរត់ហើយមកមកមើលកូននឹងឯងមកមើលកូននឹងឯងឲ្យឃើញនឹងតភ្នែកហ្នឹងឯងតែកូនឯងគិតថាថ្លៃថ្នូរណាស់តែឯងដឹងថាមិញវាដៀក្បាលយើងជាចាស់នេះចាស់មកជុំឯងងុំយើងម៉ែក្មេងវាវាដៀបានណាហ្នឹងឯងពូជអ្នកថ្លៃថ្នូរ ដេឡាកូនឆាប់សុំទោសមីងឯងភ្លាម ម៉ែហើយចុះไปគាត់ស្ដាយគាត់អមឯងម៉ែមិនគិតផងនៅយើងណាតែស្ដាយគាត់អាគេវាតែងតែឡងចូលខ្លួនឯងខ្លះហើយ ចុះបើឃើញគេអាក្រក់ឯងចង់ធ្វើអាក្រក់ដូចគេដែរហ៎ឯងត្រូវធ្វើខ្លួនដូចសត្វឥន្ទ្រីចង់អ្នកណាចាក់ខំតោងទៀបអីក៏ដោយក៏យើងត្រូវតែធ្វើចរិតឲ្យរឹងមាំតាំងគោលចំហឲ្យល្អឲ្យដល់គោលដៅ ចាប់សាប់គ្រប់នៅបើថាចាប់បាញ់ជើញត្រឡប់ទៅវិញព្រោះខ្ញុំត្រូវការមានរឿងនិយាយជាមួយកូនខ្ញុំជើញទៅវិញជើញ ដេឡាឯងឆាប់សុំទោសមីងឯងតាឲ្យលឿនឡើង ខ្ញុំមិនសុំទោសទេខ្ញុំនឹងធ្វើខ្លួនដូចកញ្ចក់ឆ្លោះអីឃើញហ្នឹងហើយ ដេឡាបើឯងទុកយើងជាម៉ែរបស់ឯងណាឯងឆាប់សុំទោសគេភ្លាមតាំងពីតូចមកម៉ែមិនដែលបរៀនឯងឲ្យកោងកាចដាក់មនុស្សចាស់ចឹងទេឆាប់សុំទោសគេភ្លាម ម៉ែ ហ្នឹងឯងអូថាកូនថ្លៃថ្នូរណាស់ហ៎ហ៎បដៅកូនបានល្អណាស់ណានៅតែបន្តិចទៀតមកកាប់ក្បាលយើងនឹងមកថៅ ម៉ែទៅផ្ទះវិញទៅកុំមកទៅផ្ទះវិញណា កូនឆ្ងាយផ្ទះដាក់កឥឡូវហ្នឹងមកភ្លើអត់ថ្ងៃជាអញ្ចឹង អេហើយចុះថ្នាំដោះថ្មិញអ្នកណៃប្រហែលជារបស់កូនគេយកមកពីភ្នំពេញឯនេះល្អស្អាតណាស់គិតប្រើសាកម្ដងមើលថ្នាំដោះថ្មិញគេនេះក៏អូបល្អនេះប្រេនរបស់ខ្មែរយើងទៀតណា ម៉ែហើយម៉ែយកថ្នាំដល់ថ្មីអាគេដល់ហ្នឹងខានរកដងម៉ែដល់ប្រែនផ្សេងដែរអាហ្នឹងថ្នាំដល់ថ្មីផងខ្ញុំតាប្រែនល្បីណា ដោយសារតែប្រេនហ្នឹងហើយមិនម៉ែចង់ប្រើសាកហ្នឹងណាហើយម៉ែដោះទៅមិញណាក្លិនក៏អូបប្រហើត្រជាក់ថ្មិញហើយស្រឡះថ្មិញទៀត ហ្នឹងហើយអាហ្នឹងផលិតផលផលកូនខ្មែរម៉ែឯងដោះសមចៃខ្លះផងបាក់រត់ទិញណា មានអីពិបាកទិញកូនប្រេនកូនខ្មែរកូនឯងទុកតែសបកឲ្យម៉ែមួយមកម៉ែដើររត់ទិញបានណាហើយឥឡូវហ្នឹងណានៅស្រុកស្រែចំការយើងគេពេញនិយមប្រើផលិតផលខ្មែរណានេះមកពីកូនឯងនៅពេញមិនសូវដឹងតែអ្នកភូមិយើងអស់នេះអូប្រើគ្រប់គ្នាហើយថ្ងៃមុនកូនឯងឲ្យសាប៊ូកក់សក់ម៉ែមួយឈុតហ៎ម៉ែប្រើអស់ម៉ែទៅទិញចិត្តផ្ទះយើងហ្នឹងមានលក់តាអើយនេះសក់ម៉ែឥឡូវទន់រលោងស្អាតហើយឥឡូវនេះជាប់ចិត្តថ្នាំដល់ថ្មីនេះទៀតហើយចាំកូនឯងទុកតែសបកឲ្យម៉ែមកណាអឺហើយនិយាយចឹងនេះមានរូបទង់ជាតិខ្មែរហើយនឹងឈ្មោះជាភាសាអង់គ្លេសម៉ែអត់ចេះកូនជួយប្រាប់ម៉ែតិចមើល ផលិតផលថ្នាំដល់ថ្មីហ្នឹងណាឈ្មោះ Astan អូ Astan អ៊ីស្រួលចាំតាកូន ហ្នឹងហើយប្តីខ្ញុំណាគាត់តែងតែសរសើរមាត់ខ្ញុំថាមាត់ខ្ញុំក៏អូបហើយនៅពេលដែលខ្ញុំដោះទៅថ្មីឡើងសហ្មងណាហើយរបស់ហ្នឹងណាម៉ែយកទៅបើថាអស់ក៏ទៅទិញខ្លួនឯងទៅព្រោះឯងខ្ញុំអត់ចូលចិត្តផលរបស់រួមទេខ្ញុំអត់ចង់ញ៉ៃញ៉ៃមួយ មិនអីទេឥឡូវម៉ែប្រើថ្នាំដោះថ្មិញមិញទៅម៉ែជាប់ចិត្តចាំម៉ែមិនសមលុយទិញប្រើខ្លួនឯងក៏បានដែរ បើចាំមិនសមទេម៉ែមានអីតែថ្លៃតម្លៃសមរម្យហ្នឹងឡើយខ្ញុំទៅហើយ អី brand Astan ស្រួលចាំតាអូហើយនេះគេមានច្រាស់នៅក្នុងនឹងទៀតហើយខ្ញុំដោះទៅដូចមានអារម្មណ៍ស្រស់ស្រាយថ្មិញស្រឡះហើយអូយក្លិនក៏អូប្រហើមែនតានេះហើយគេដាក់ផ្លាក brand ខ្មែរទង់ជាតិខ្មែរហើយថ្មិញនឹងសតែប៉ុន្តែខ្ញុំប្រើ brand ហ្នឹងហើយខ្ញុំនឹងសំលុយប្រើហើយក៏មិនថ្លៃហ្មងដែរតាមកូននិយាយមិញហើយអ្នកលក់ចិត្តខាងយើងក៏មានអឺ ប៉ុន្តែខ្ញុំប្រើ brand ខ្មែរយើងហើយ។